សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងផ្សេងទៀតបានគ្រប់ពេលវេលានេះជាកម្មវិធីផ្សាយ Vuthu Azizi Serai នេះជាកម្មវិធីផ្សាយរបស់ Vuthu Azizi Serai ជាភាសាខ្មែរ Vuthu Azizi Serai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារ៉ាដាក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីយើខ្ញុំសូមជូនការផ្សាយសម្រាប់យប់ថ្ងៃសុក្រ14រោចខែទុតិយាស័កឆ្នាំចសម្រាប់ទេសៈពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី10ខែសីហាគ្រិស្តសករាជ2018ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃសហគមន៍មានបញ្ហាដីធ្លីក្រុងប្រមូលផ្ដុំគ្នាទាមទារឲ្យដោះលែងអ្នកស្រីទេវនីដែលកំពុងជាប់ឃុំទាំងអយុត្តិធម៌សង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សទាមទារឲ្យស្ថាប័នពាក់ព័ន្ធយកចិត្តទុកដាក់ទៅលើបញ្ហាយុត្តិធម៌សម្រាប់ស្ត្រីបណ្ដាប្រទេសផ្ដាច់ការមួយចំនួនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាប្រធានសហជីពឯករាជ្យបារម្ភពីការមិនយកចិត្តទុកដាក់ដំឡើងប្រាក់ខែគោលដល់កម្មករឲ្យបានសមរម្យរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាអ្នកសហគមន៍ដែលមានបញ្ហាដីធ្លីនឹងក្រុងជួបប្រជុំគ្នានៅផ្ទះអ្នកស្រីទេវនីក្នុងតំបន់បង្កក់ដើម្បីប្ររពខួប2ឆ្នាំនៃការជាប់ពន្ធនាគារយ៉ាងអយុត្តិធម៌របស់អ្នកស្រីនៅថ្ងៃទី15ខែសីហាខាងមុខនេះក្រុមគ្រួសារអ្នកស្រីទេវនីនិងមិត្តភ័ក្តិទាំងក្នុងស្រុកនិងក្រៅសហគមន៍បង្កក់ដែលធ្លាប់ចូលរួមសកម្មភាពនានាការពារសិទ្ធិដីធ្លីជាមួយអ្នកស្រីសរុបជា100នាក់និងចូលរួមការប្រជុំដើម្បីសម្ដែងក្តីនឹករលឹកនិងទាមទារឲ្យមានការដោះលែងអ្នកស្រីអ្នកស្រីសុជីវីរាយការណ៍ពីសមាជិកនិករលឹកអ្នកស្រីទេវនីរបស់ពលរដ្ឋក្នុងសហគមន៍ដូចតទៅអញ្ចាវាសនាសារកាកំសត្វជីវិតអន្តមន្តរស់ក្នុងទ្រង់ដែរពេលលៀនចំណៃខំច្រៀងខំស្រែងខំលោតខំហាយត្រង់ដែលចង់រៃក្នុងវ័យជាង60ឆ្នាំប្លាយអ្នកស្រីសៀសផលដែលពុំមានថ្មីក្នុងមាត់ផងនោះបានសាយច្រៀងពីទឹកចិត្តរបស់អ្នកស្រីដែលមានចំពោះអ្នកស្រីទេវនីដែលកំពុងជាប់ឃុំអ្នកសហគមន៍បង្កក់បានអង្គុយចោមលោកស្រីសៀសផលដើម្បីលើកទឹកចិត្តរួដោយចំរៀងទើបយល់ធាត្រាមិនដឹងថ្ងៃណាគេបងបងចោលចម្រៀងគោគ្មានបទភ្លេងរបស់អ្នកស្រីសៀសផលមិនមែនជារឿងចៃដន្យតាមតែចិត្តនឹកឃើញទេគឺជាផ្នែកមួយនៃសកម្មភាពតស៊ូមតិដើម្បីឲ្យមានការដោះលែងអ្នកស្រីទេបនីនៅមុនគូប2ឆ្នាំនៃការជាប់ពន្ធនាគារចូលមកដល់ទេបនីដែលមានវ័យ38ឆ្នាំជាម្ដាយដែលមានកូនប្រុសស្រី2នាក់ត្រូវតុលាការនៃរបបលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារកាលពីថ្ងៃទី15ខែសីហាឆ្នាំ2016កាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2017តុលាការក្រុងភ្នំពេញបានសម្រេចផ្ដន្ទាទោសអ្នកស្រីទេបនីឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះនិងពិន័យជាប្រាក់បង់ចូលរដ្ឋចំនួន5លានរៀលព្រមទាំងសងជំងឺចិត្តសន្តិសុខ2នាក់ជាដើមមិនដឹងចំនួន9លានរៀលពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសលើសន្តិសុខសណ្ដាប់ធ្នាប់សាលាខណ្ឌដូនពេញដែលអាជ្ញាធរចោទថាបានប្រព្រឹត្តនៅក្បែរផ្ទះលោកហ៊ុនសែនកាលពីថ្ងៃទី13ខែមីនាឆ្នាំ2013តុលាការគ្រប់ជាន់ថ្នាក់បានរក្សាសេចក្តីសម្រេចនោះដោយពុំមានការកែប្រែអ្វីឡើយរហូតដល់សាលក្រមចូលជាស្ថាពរទាំងក្រុមគ្រួសាររបស់អ្នកស្រីទេវនីបានដាក់ញត្តិជាច្រើនលើកច្រើនសារទៅស្ថាប័ននានាទាំងជាតិនិងអន្តរជាតិបំណងស្វែងរកអន្តរាគមន៍ដោះលែងឬលើកលែងបន្ធូរបន្ថយទោសដល់អ្នកស្រីប៉ុន្តែពួកគេពុំបានទទួលលទ្ធផលជាដុំកំភួនអ្វីពីដំណើរស្វែងរកអន្តរាគមន៍នោះនៅឡើយចំពោះអ្នកស្រីទេវនីជីវិតក្នុងពន្ធនាគារត្រូវបានក្រុមគ្រួសារអះអាងថាមានការលំបាកមួយចំនួនហើយបញ្ហាចម្បងគឺបញ្ហាផ្លូវចិត្តនិងការព្រួយបារម្ភពីកូនៗនៅខាងក្រៅឃុំដែលពុំមានម្ដាយថែទាំ
លោកស្រីរបស់អ្នកស្រីទេបនីគឺលោកស្រីហួតច័ន្ទសវណ្ណរៀបរាប់ថាក្រោយពីអ្នកស្រីទេបនីត្រូវជាប់ក្នុងឃុំក្នុងពន្ធនាគារជិត 2 ឆ្នាំមកនេះអ្នកស្រីទេបនីនឹងកូនកូនទាំងពីរអ្នករបស់គាត់ជួបការលំបាកទាំងផ្លូវកាយនិងផ្លូវចិត្តលោកស្រីថាមកដល់ពេលនេះគាត់តែមានការដោះលែងប្អូនរបស់លោកស្រីហើយត្បិតនាងជាប់ឃុំទាំងពុំមានកំហុស លោកស្រីបន្តថាពេលនេះអ្នកស្រីទេបនីកាន់តែកណ្ដោចកណ្ដែងនៅពេលដែលពន្ធនាគារហាមប្រាមមិត្តភ័ក្ដិមិនឲ្យចូលសួរសុខទុក្ខបាទជា3-4ខែនេះណាមិត្តរយៈហ្នឹងអឺអំរាមហ្នឹងពីមុនមិត្តភ័ក្ដិចូលបានខាងសហគមន៍បានដល់ពេលដល់ឥឡូវគេបានតាមរយៈក្រុមគ្រួសារបងប្រកាសឲ្យមានទាំងបានគ្រួសារមានទាំងតាក់ញាតិបានទៀតនិយាយទៅអារម្មណ៍គ្នាកាន់តែដូចហាប់ពោះ control អារម្មណ៍ដូចវ៉ាចេះសួររំលងមិនអាយមិនអាយមានឬតំណែងអីអត់មិនអាយចឹងណាបើសិនជាងនិយាយថានៅខាងក្រៅអីចឹងមានគេជួយចិត្តគូអីចឹងទៅអីចឹងចឹងមានសុខចិត្តມັນខុសគ្នាពីក្រុមគ្រួសារអ្នកស្រីទេបនីពលរដ្ឋនៅក្នុងសហគមន៍អង្កក់និងអង្គការសង្គមស៊ីវិលសង្ឃឹមថាអ្នកស្រីអាចនឹងត្រូវដោះលែងឲ្យមានសេរីភាពនៅក្រៅការបោះឆ្នោតដែលទើបតែកន្លងទៅថ្មីៗនេះអ្នកសហគមន៍អង្កក់លោកច័ន្ទពុទ្ធិស័កបញ្ជាក់ថានឹ
អយុត្តិធម៌ដើម្បីរំលឹកពីវីរភាពរបស់អ្នកស្រីក្នុងការប្រឹងប្រែងការពារសិទ្ធិដីធ្លីលោករំពឹងថាអ្នកស្រីទេវនីនឹងអាចត្រូវដោះលែងនៅពេលដែលស្ថានភាពនយោបាយមានស្ថិរភាពឡើងវិញសូមទិញនៅទៅដល់រដ្ឋាភិបាលហ្នឹងហើយដោះលែងអ្នកស្រីទេវនីមកវិញមកដើម្បីគាត់មានសេរីភាពមកជួបជុំមកគូសាកូនចៅរបស់គាត់ព្រោះថាអ្នកស្រីទេវនីគ្រាន់តែជាស្ត្រីឆ្លូតត្រង់សូមសោយម្នាក់សកម្មភាពនៃការតស៊ូរបស់គាត់គឺដើម្បីតែការពារសិទ្ធិសេរីភាពទាមទារយុត្តិធម៌សិទ្ធិដីធ្លីរបស់គាត់ដែលការអភិវឌ្ឍហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់គាត់ធ្វើឲ្យគាត់មានការងើបតស៊ូហើយមួយទៀតដើម្បីបញ្ជាក់ថាប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យប្រទេសដែលមានយុត្តិធម៌គោរពច្បាប់ទេវនីគួរតែមិនមានកំហុសហើយគួរតែមានសេរីភាពចំណែកមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់សមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណាថ្លែងថាសំណុំរឿងរបស់អ្នកស្រីទេវនីគឺជាមុខមាត់របស់រដ្ឋាភិបាលស្បិតទាំងអង្គការជាតិនិងអន្តរជាតិបន្តឃ្លាំមើលករណីនេះជានិច្ចយើងដឹងហើយថាមិនមែនតែពលរដ្ឋក្នុងប្រទេសកម្ពុជាទេរឿងរបស់លោកស្រីទេវនីនេះត្រូវបានអង្គការជាតិអន្តរជាតិបានមានការយកចិត្តទុកដាក់ហើយបានធ្វើសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ដើម្បីឲ្យរដ្ឋាភិបាលគិតគូរទៅលើជាមិនត្រឹមត្រូវដែលបានចាត់វិធានការទៅលើលោកស្រីចឹងហើយបានមានការធានានូវមានការផងលេងលោកស្រីទេវនីជាបន្តបន្ទាប់នឹងពីព្រោះការចាត់វិធានការបែបនេះវាហាក់ដូចជាមិនវិធានការចូលច្បាប់ដើម្បីកែតម្រង់ប្រព័ន្ធយុត្តិធម៌ឲ្យទេវាជាការចាត់វិធានការទៅលើបុគ្គលទៅលើអ្នកណាម្នាក់ដែលគុកថាបានឬក៏រដ្ឋាភិបាលមិនពេញចិត្តទៅលើក្រុមរបស់ហ្នឹងមានវិធានការទៅលើពួកគាត់ទៅផងអ្នកស្រីទេវនីគឺជាជ័យលាភីរង្វាន់ស្ត្រីមានដំណំពិភពលោកនៃអង្គ Vital Voice កាលពីឆ្នាំ2013ដោយសារភាពអង់អាចចូលរួមការពារការបំពានសិទ្ធិស្ត្រីជាពិសេសគឺសិទ្ធិដីធ្លីចំពោះស្ត្រីនៅក្នុងសហគមន៍បង្កក់ដែលធ្លាប់ចូលរួមការតវ៉ាការពារដីធ្លីជាមួយអ្នកស្រីទេវនីនៅតែទន្ទឹងរង់ចាំយុត្តិធម៌សម្រាប់អ្នកស្រីនិងអះអាងថាពួកគេមិនអាចបំភ្លេចឬទុកអ្នកស្រីឲ្យស្ថិតនៅឯកាឡើយចំរៀងទេពយល់ព្រះត្រាដល់អង្គចិន្តាគេដាក់ពុកវិញខ្ញុំសូមផ្ញើសបត់នេះទៅឈ្មោះទេពបណ្ឌិតផងខ្ញុំនៅឯព្រំបឹងកក់នេះមានការបារម្ភនឹងគ្រួសារចិត្តចំពោះក្មួយវ៉ាន់នីណាដែលថាសុំលោកស្រីលោកវ៉ាន់នីឬក្មួយវ៉ាន់នីក៏បានហើយសូមឲ្យមួយចាក់បត់នេះកាលណាស្ដាប់បត់កាលណាបត់នេះក្មួយខ្ញុំនៅតែនឹកចឹងបើថាអ៊ំមិនបានទៅមែនមិនឲ្យក្មួយអញឯកោតែក្មួយអ៊ំជឿនៅតែនឹកខ្លួនឯងចឹងនៅតែនឹករហូតទៅដល់នៅឋានៈនាងខ្ញុំសុជីវីអាស៊ីសេរីរដ្ឋធានី Washingtonបលូននិងជាទីមេត្រីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR អំពាវនាវដល់រដ្ឋាភិបាលនិងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធពិនិត្យឡើងវិញពីគោលនយោបាយជំនួយផ្នែកច្បាប់និងការប្រតិបត្តិទាំងឡាយដើម្បីធានាថាស្ត្រីបានទទួលនឹងការជំនុំជម្រះដោយយុត្តិធម៌ប្រតិបត្តិព័ត៌មានរបស់ CCHR ស្ដីពីសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌សម្រាប់ស្ត្រីចេញផ្សាយសម្រាប់ខែសីហារកឃើញថាស្ត្រីបានប្រឈមបញ្ហានៅក្នុងប្រព័ន្ធយុត្តិធម៌នៅកម្ពុជានិងជាពិសេសភាពស្មើគ្នាចំពោះមុខច្បាប់ការឃុំខ្លួនបណ្ដោះអាសន្ននិងការចោទប្រកាន់លើហិង្សា gender
របាយការណ៍ដដែលបង្ហាញទៀតថាកង្វះមេធាវីបានប៉ះពាល់ដល់ស្ត្រីមកពីតាមតំបន់ដាច់ស្រយាលធ្វើឲ្យពួកគេបាត់បង់សិទ្ធិមួយចំនួនដោយពុំមានការពន្យល់ប្រាប់ដូចជាសិទ្ធិមានវត្តមានចំពោះមុខតុលាការការសន្មត់ថាគ្មានទោសនិងសិទ្ធិនៅស្ងៀមជាដើម CCHR រកឃើញថាស្ត្រីដែលមានផ្ទៃពោះនឹងម្ដាយនិងដែលងាយរងគ្រោះដោយសារការឃុំខ្លួន ដែលមិនបានពិចារណាពីស្ថានភាពរបស់ពួកគេហើយករណីខ្លះទៀតមិនដាច់ត្រូវបានបំបីពីកូននៅក្នុងដំណាក់កាលជំនុំជម្រះវិញ CCHR រកឃើញថាដោយសារតែចំនួនស្ត្រីដែលបំពេញការងារនៅក្នុងប្រព័ន្ធយុត្តិធម៌មានចំនួនតិចតួចបំផុតនោះបានធ្វើឲ្យមានផលប៉ះពាល់ខ្លាំងទៅលើជនជាប់ចោតជនរងគ្រោះនិងសាកសីជាស្ត្រីព្រមទាំងបានធ្វើឲ្យមានបរិយាកាសអាប់អួរដល់ជនរងគ្រោះនៅក្រៅការរំលោភបំពានឬហិង្សាផ្លូវភេទដែលជាញឹកញាប់ត្រូវទទួលរងនឹងការបាក់ស្បាត ឬស្ដីបន្ទោសតែម្ដងក្រមសិទ្ធិមនុស្សក្នុងស្រុកមួយនេះស្នើដល់ភាគីពាក់ព័ន្ធត្រូវធានាថាស្ត្រីទទួលបានភាពស្មើគ្នាទាំងផ្នែកយុតិធធម៌និងការទទួលបានជំនួយពីមេធាវីប្រកបដោយប្រសិទ្ធភាពហើយក្រសួងមហាផ្ទៃគួរយកគំរូល្អពីសាលាក្តីកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមក្នុងការការពារសិទ្ធិនិងជនរងគ្រោះដើម្បីផ្ដោតទៅលើកិច្ចការពារភាពឯកជនរបស់ជនរងគ្រោះដោយអំពើហិង្សា gender CCHRក៏បានទាមទារឲ្យមានការបំពេញសមត្ថភាពមន្ត្រីតុលាការឲ្យបានគ្រប់គ្រាន់លើបញ្ហាជាក់លាក់ទាក់ទងទៅនឹង gender បាយប្រមូលឯណាបាឡូននឹងជាទីមេត្រីក្រសួងការបរទេសនៃរបបក្រុងភ្នំពេញបានបង្ហាញថាមានប្រទេសចំនួន 2 បន្ថែមទៀតនៅក្នុងតំបន់អាស៊ានបានផ្ញើសារអបអរសាទរព្រឹត្តិការណ៍បោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាស្របពេលដែលប្រទេសវៀតណាមឡាវនិងចិនបានបង្ហាញចំហគាំទ្រការបោះឆ្នោតនៅកម្ពុជាដែរនោះ ប៉ុន្តែក្រុមអ្នកវិភាគនិយាយថាបើទោះបីជាការបោះឆ្នោតដែលប្រទេសលោកសេរីចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយហើយទទួលស្គាល់ដោយក្រុមប្រទេសផ្ដាច់ការនិយមក៏ដោយក៏របបក្រុងភ្នំពេញមិនអាចគេចផុតពីទណ្ឌកម្មរបស់អន្តរជាតិនោះដែរលោកវ៉ែនសូមេតរាយការណ៍ព័ត៌មាននេះរដ្ឋាភិបាលប្រទេសសមាជិកអាស៊ានចំនួន 2 ដែលត្រូវបានក្រសួងការបរទេសកម្ពុជាបង្ហាញថាគាំទ្រការបោះឆ្នោតថ្ងៃទី 29 កក្កដា គឺមានរដ្ឋមន្ត្រីការបរទេសសាធារណរដ្ឋហ្វីលីពីនលោកអាឡានភីធើខាយេតាណូនិងនាយករដ្ឋមន្ត្រីរបបសឹកថៃលោកប្រយុទ្ធច័ន្ទអូចាក្នុងលិខិតរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃរបបក្រុងភ្នំពេញចុះផ្សាយកាលពីថ្ងៃទី 8 សីហាដែលសារព័ត៌មានទើបទទួលបាននៅថ្ងៃទី 9 សីហាបង្ហាញថាកាលពីថ្ងៃទី 5 សីហារដ្ឋមន្ត្រីការបរទេសហ្វីលីពីនបានផ្ញើលិខិត អបអរសាទរជោគជ័យនៃការបោះឆ្នោតនៅកម្ពុជាក្នុងលិខិតរបស់រដ្ឋមន្ត្រីការបរទេសហ្វីលីពីនត្រូវបានក្រសួងការបរទេសនៃរបបក្រុងភ្នំពេញបកប្រែជាភាសាខ្មែរថាក្នុងនាមលោកប្រធានាធិបតីរ៉ូឌ្រីហ្គោឌូតេតេនិងប្រជាជនហ្វីលីពីនអបអរសាទរចំពោះរដ្ឋាភិបាលនិងប្រជាជនកម្ពុជាចំពោះការបោះឆ្នោតនាពេលថ្មីៗនេះដែលប្រព្រឹត្តទៅប្រកបដោយសន្តិភាពនិងសណ្ដាប់ធ្នាប់ ហ្វីលីពីននៅតែបន្តបដិញ្ញាធ្វើការជាមួយកម្ពុជាដើម្បីពង្រឹងទំនាក់ទំនងជាមិត្តភាពនិងពង្រឹងកិច្ចសហប្រតិបត្តិការក្នុងកម្រិតទ្វេភាគីតំបន់និងអន្តរជាតិចំណែកលិខិតរបស់នាយករដ្ឋមន្ត្រីថៃនាយឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូចាត្រូវបានផ្សព្វផ្សាយដោយប្រព័ន្ធឃោសនាស្និទ្ធនឹងរបបក្រុងភ្នំពេញនៅថ្ងៃទី 9 សីហាថាតាងនាមឲ្យរដ្ឋាភិបាលនិងប្រជាជនថៃលោកប្រយុទ្ធច័ន្ទអូចា អបអរសាទរចំពោះជ័យជំនះយ៉ាងច្រើនលើសលុបរបស់គណៈបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រលិខិតបន្តថាលោកប្រយុទ្ធច័ន្ទអូចាអបអរសាទរចំពោះលោកហ៊ុនសែននិងអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធរបស់កម្ពុជាទាំងអស់ដែលបានរៀបចំការបោះឆ្នោតប្រកបដោយភាពជោគជ័យអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានហៅការប្រកាសគាំទ្រការបោះឆ្នោតរបស់រដ្ឋាភិបាលហ្វីលីពីននឹងថៃជាភាពត្រឹមត
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅក្នុងប្រទេសដែលចង់ដាក់ទណ្ឌកម្មលើរបបក្រុងភ្នំពេញគឺគ្រាន់តែដើម្បីចង់ដាក់អាណានិគមឬចង់ការពារក្រុមអ្នកនយោបាយគណៈបកប្រឆាំងដែលលោកផៃសិផានចាត់ទុកថាជាការការពារក្រុមអាយ៉ងរបស់ខ្លួន ការអនុគមន៍ពីជាតិតែទទួលស្គាល់មកទទួលស្គាល់ទីគូស្គាល់ឲ្យបាត់បង់ក្រុមអាយ៉ងកត់ត្រឹមថ្ងៃទី9សីហាយ៉ាងហោចណាស់មានរដ្ឋាភិបាលចំនួន6ប្រទេសដែលប្រកាន់របបកុម្មុយនីសឬមេដឹកនាំបច្ចុប្បន្នមានចរិតបែបផ្តាច់ការនិយមបានប្រកាសគាំទ្រការបោះឆ្នោតនៅថ្ងៃទី23ប្រាំបួនកក្កដារួមមានរុស្ស៊ីចិនវៀតណាមឡាវហ្វីលីពីននិងថៃខណៈដែលប្រទេសប្រជាធិបតេយ្យ ដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីជាដើម
ដោយសារប្រទេសទាំងនោះចាត់ទុកថារបបក្រុងភ្នំពេញបានរៀបចំការបោះឆ្នោតមិនសេរីត្រឹមត្រូវនិងមិនយុត្តិធម៌សមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកប៉ងដែតយល់ថាការប្រកាសគាំទ្រការបោះឆ្នោតពីសមាជិកអាស៊ានគឺពួកគេចង់កេងចំណេញកិច្ចសហប្រតិបត្តិការក្នុងតំបន់ទៅវិញទៅមកតែប៉ុណ្ណោះលោកប៉ុងដែតបន្តថាការប្រកាសគាំទ្រការបោះឆ្នោតពីហ្វីលីពីនថៃឡាវវៀតណាមចិននិងរុស្ស៊ីមិនបានផ្ដល់ផលចំណេញដល់កម្ពុជាទេពីព្រោះរដ្ឋាភិបាលនៃប្រទេសទាំងនោះសុទ្ធតែសម្លឹងមើលផលប្រយោជន៍ពីកម្ពុជាលោកប៉ុងដែតពន្យល់ថាចិនចង់ផ្ដាច់ចរន្តសេដ្ឋកិច្ចកម្ពុជាពីលោកសេរីតាមវិធីសាស្ត្រសម្លាប់សេដ្ឋកិច្ចកម្ពុជាដោយត្រជាក់គឺជំរុញឲ្យសហភាពអឺរ៉ុបផ្ដាច់សេដ្ឋកិច្ចឲ្យកម្ពុជាពឹងផ្អែកលើចិនតែមួយគត់ម្យ៉ាងចិនកំពុងទទួលផលប្រយោជន៍ខ្លាំងពីកម្ពុជាដូចជាដីសម្បទានជាដើមលោកប៉ុងដែតបន្តថាចំណែកប្រទេសជុំវិញកម្ពុជាវិញមើលឃើញភាពចំណេញពីកម្ពុជាប្រសិនបើសហភាពអឺរ៉ុបផ្ដាច់សេដ្ឋកិច្ចមែនពួកគេនឹងចំណេញបានកម្លាំងពលករខ្មែរក្នុងតម្លៃកាន់តែថោកចំណេញការនាំចូលទំនិញចូលកម្ពុជាកាន់តែច្រើនជាដើមលោកប៉ុងដែតអះអាងថាការទទួលស្គាល់ការបោះឆ្នោតពីសំណាក់ប្រទេសជិតខាងកម្ពុជាជាការជំរុញឲ្យខ្មែរបែកបាក់ដើម្បីប្រទេសទាំងនោះចំណេញផលប្រយោជន៍ពីការបែកបាក់របស់ជាតិខ្មែរបណ្ដាប្រទេសប្រទេសជុំវិញយើងគេមិនមែនតែចង់ឲ្យខ្មែរយើងមានមុខមានមាត់ទេសម្រាប់ខ្មែរតាមរូបភាពនៅគ្រប់ត្រូលឃើញបបនឹងធ្វើមិនបានល្អអីចឹងទៅហើយយើងឃើញបបមានការប្រើអំពើហិង្សាអីចឹងទៅហើយបណ្ដាប្រទេសសហគមន៍អឺរ៉ុបគេឃើញប្រទេសនេះជាប្រទេសក្រីក្រគេចង់ផ្ដល់ជំនួយតែបែរជាធ្វើមិនសមរម្យតាមបែបលក្ខណៈប្រជាធិបតេយ្យរបស់ពួកបាក់ហ្នឹងគេប្រកាសជាផ្ដាច់ជំនួយអីចឹងណាបើសិនគេពួកគាត់នឹងគេគ្រប់ត្រូលប៉ុន្តែបណ្ដាប្រទេសផ្សេងៗអត់គ្រប់ត្រូលទេគេច្បាស់ជាផ្ដាច់សេដ្ឋកិច្ចអញ្ចឹងគេនៅជុំវិញយើងគេមិនសប្បាយចិត្តគេផ្ដាច់សេដ្ឋកិច្ចទៅប្រទេសនៅថៃជុំវិញយើងទាំងអស់ហ្នឹងគេទទួលបានសេដ្ឋកិច្ចទីឡើងហើយប្រទេសខ្មែរសេដ្ឋកិច្ចចុះអញ្ចឹងគេផ្ដាច់អាផ្លូវខ្មែរយើងរុស្ស៊ីអញ្ចឹងណាព្រោះយូគេទទួលទំនិញគេអត់ផ្ដល់អីអញ្ចឹងអានោះចប់លោកហ៊ុនសែនមេដឹកនាំរបបក្រុងភ្នំពេញបានប្រកាសតាំងពីមុនព្រឹត្តិការណ៍ថ្ងៃបោះឆ្នោត29កក្កដាថាបើទោះជាគ្មានប្រទេសណាមួយប្រកាសគាំទ្រឬមិនទទួលស្គាល់ក៏ដោយក៏របបលោកនឹងជំនះឲ្យទាល់តែបាននឹងត្រូវរៀបចំសមាជិកថ្មីដឹកនាំរបបក្រុងភ្នំពេញបើទោះជារងការរិះគន់ថាជារបបខុសច្បាប់បែបណាក្តីក្រុមអ្នកនិយមប្រជាធិបតេយ្យមានសង្គមស៊ីវិលសហជីពបកប្រឆាំងអ្នកវិភាគសហគមន៍អន្តរជាតិជាដើមសម្ដែងក្តីបារម្ភថានៅពេលដែលរបបក្រុងភ្នំពេញរឹងទទឹងស្រេចឃ្លានអំណាចបែបនេះនឹងបណ្តាលឲ្យប្រទេសកម្ពុជារងភាពវិនាសអន្តរាយសាជាថ្មីខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកលានកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកលោកហ៊ុនសែនបានពន្យល់គម្រោងការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីក្នុងរបបរបស់លោកឲ្យកាន់តែឆាប់រហ័សក្រោយព្រឹត្តិការណ៍ថ្ងៃទី29កក្កដាកន្លងទៅតាមមូលហេតុអ្វីខ្លះនៅពីក្រោយគម្រោងការដែលលោកហ៊ុនសែនផ្លាស់ប្ដូរចិត្តយ៉ាងឆាប់រហ័សជុំវិញការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីដែលកើតចេញពីការបោះឆ្នោតខ្លាំងៗកន្លងទៅនេះបាទសូមលោកនាងរងចាំស្ដាប់បទវិភាគជុំវិញបញ្ហានេះនៅក្រោយការផ្សាយព័ត៌មានប្រចាំថ្ងៃនៅពេលបន្តិចទៀតនេះបាទសូមអរគុណបាទសង្គមសិវិលនិងមេធាវីដែលធ្លាប់បានស្រាវជ្រាវការពីក្តីឲ្យគ្រូពេទ្យយ៉ាងច្រើនយល់ថាក្រសួងសុខាភិបាលគួរមានចំណែកក្នុងការទទួលខុសត្រូវក្នុងករណីឆ្លងមេរោគអេដស៍នៅឃុំរកាស្រុកសង្កែខេត្តបាត់ដំបងកាលពីអំឡុងឆ្នាំ1996ដល់ឆ្នាំ2014ការយល់ឃើញនេះបន្ទាប់ពីតុលាការកំពូលកាលពីថ្ងៃទី8ខែសីហាបានបើកសវនកម្មករណីគ្រូពេទ្យយ៉ាងច្រើនចម្លងមេរោគអេដស៍ដែលបណ្តាលឲ្យអ្នកភូមិស្លាប់ជិត30នាក់ហើយជិត300អ្នកផ្សេងទៀតបានឆ្លងមេរោគអេដស៍លោកថនថារ៉ូរាយការណ៍ព័ត៌មាននេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសុងសែងករណីយល់ថាករណីគ្រូពេទ្យភូមិឈ្មោះយ៉ាមចិនចម្លងមេរោគអេដស៍ដល់អ្នកភូមិជាកំហុសរួមរបស់គ្រូពេទ្យយ៉ាមចិននិងវិស័យសុខាភិបាលលោកសុងសែងករណីយល់ថាដោយសារតែពលរដ្ឋនៅឃុំរកាខ្លះมันមានចំនួនលើមណ្ឌលសុខភាពឃុំរកាទើបទទួលយកសេវាព្យាបាលរបស់គ្រូពេទ្យយ៉ាមចិនបណ្តាលឲ្យមានការឆ្លងមេរោគអេដស៍ដល់ច្រើនបែបនេះនៅជាកំហុសរួមផ្សំបើសិនជាមណ្ឌលសុខភាពរបស់រដ្ឋដែលគាត់មានតួនាទីនៅក្នុងមូលដ្ឋានភូមិឃុំរបស់គាត់ហ្នឹងយកចិត្តទុកដាក់ទៅលើសុខុមាលភាពរបស់ប្រជាពលរដ្ឋខ្ញុំជឿជាក់ថាក្រុមគ្រូពេទ្យដែលបានធ្វើវិជ្ជាជីវៈនេះរករបរនៅតាមភូមិឋានទាំងអស់ហ្នឹងប្រហែលជាមិនមានការរត់រោពីប្រជាពលរដ្ឋទេហើយក៏ប្រជាពលរដ្ឋមិនអាចរងគ្រោះរបៀបហ្នឹងបានដែរអញ្ចឹងហើយបានបង្ហាញឲ្យឃើញថាសុខភាពឬក៏ការយកចិត្តទុកដាក់ពីអាជ្ញាធរ
ทอกระโดดเชียร์คางสุขันติบาลนี่มันเมียนการยกจิตตึกนักอ้อยบานฉบับหล่อเตเตมเมียนการบรรไดต่างๆอ้อยเมียตรมกรุเปตโดยโลกยามเจงนักกวาดบานเพื่อการจะเชียร์บาลจมือหรือโคดเมียนการฉลองจมือนั้นเป็นภูมิดังดอง ประเทศกรมจำนวนจำเริญในตลาดกาคอมปูลูกจากกรมซึ่งปัญญาวุฒิกาปิดไงตีปมใบใส่หาบ้านสำรัดเลือกเปย์สาวนาคาสนมเรื่องกรุเปตยามเจินได้บ้านจำลองเมรุกเอเตอร์นภูมิในคมรกาสกสังแกจิตใบโดยเนี่ยโดยสาธมิตรเมทวีนังอาวัตเมียนจนจับเจ้าสลาดนำบงคัดบ้านนำบงกาปิดไงตีใบไทยธนูชนามปีบอลอับรัมบ้านประกาศสากรมสำรัดตอนเตียวตัวกรุเปตจะนำตามภูมิชมุยามเจินดับปุ่นตะเนียเกมาเพย์ปรามชนามนังปีในเจี๊ยประปรามเรียนเรียโจทวิการวัดกรม บอดจอประกันจำนวนใบบอดละเมอคือบ้านกันไล่ไปกลัวเชียวบ้านจึงมือดอกขมิ้นกาอนุญาตปีกระทรวงสุขาภิบาลบอดจำลองเมรุกเอเตอร์เนี่ยดอกเตยดอกเจตนาหนึ่งบอดเทโรนกรรมแต่มีสถานตึงมุนโตดอกซาเตอร์มรณะเพียบในจนดงกลัวบอดละเมอเตียงลูกประเพณีในคมรกาสกสงกายแค่บันดาบองอมลองชนะมาปอนประมวลโดยกายสับประมวยดอกชนะปีปอนดับบุญแล้วดำนักการสลาอุตโตการปิดไงตีดับผมเปิลใส่หาชนะปีปอนดับประมปี เปิดภูมิลูกยามเชิญบานสนาวใจกรอมสลาอุโตบรรทุกบรรทอยโตหมกตรมดับฉน้ำกาโนน้องสาวนาการในสลาอุโตลูกยามเชิญบานตัวตัวสกอตฮาปุจจิเมียนการจะฉน้ำโดยพระมจโรวมขณีปีญญาจึงงือมันเนี่ยตินญาจึงงือมันเนี่ยเตี้ยโดยทราบภูมิลูกกาในดัมมอนในสระยาปีบาดกเตมิโจหรือเสียงจะฉน้ำ ให้กลายเป็นหน้าภูมิโรคกาเมียนมาได้โอนหน้าขโมยระบบกรุเปตยามเชิญก่อเมียนพุตุกเมโรกไอได้โลกท่ากาได้จัดทำมาหน้าภูมิเราซาแต่กาหน้าตะโซระบบกวดเราหน้าภูมิปลุกกวดเมียนจำในดังวิสัยสกขาปิบาติดตัวหน้าเมียนกาสนาสมปิสนาหน้าภูมิอ่อยจุยจีบ้าปลุกจีภูมิในสระยาวได้เสวะสกขาปิบาปิบาติดดอล ลูกยามเชิญมันสนาเอาใจกรอมสลาอุโตบรรทุกบรรทอยโตปีประเพณีปรามชนะหมกตรมดับชนะเวงนำใบบานรูจุบจมกรูซาหรือบาลูกลูกท่าลูกเมียนกาสอบสลาจมโปการในฉลองเมโรเอ็ดดอนเนี่ยพุ่มรกากาเนื้อดำหนักกาสลาอุโตลูกยามเชิญเมียนเมทวีกาเปียกใดปีเนี่ยคือลูกเมทวีทนสกุยหนังลูกเมทวีอกวันเดชลูกเมทวีทนสกุยมันสนาเอาใจกรอมโดบอดจอดหนังใบการในหมกมวยการในเวงคือแค่การต่ออาเจตนาลูกเมทวีโยธาการในฉลองเมโรเอ็ดในคมรกา มันกูน่าตัวไอ้ลูกแย้มเชิญจีน่าตัวตัวคอเตอร์แต่มันไอ้หนุ่มเต้คือสถาบันจำเนียงรบกวนคือกระทรวงสุขาภิบาลนั่งอัญญาโถก็กู้รวมจำนายขนมกาตัวตัวคอเตอร์ผ่องได้จำนายลูกมิเทวีอกวันเดชปอดบอสันพีเอาอาซีเสร็จไรเกราซาวนาคาสลาอุโตกาปิดไงตีระบมเปิลใส่หาชนามปีปอนระบมเปิลท่าอำเภอระบกกงไกรลูกคือจิกาตัวตัวคอเตอร์ระบกกระทรวงสุขาภิบาลได้ เจ้าอำเภอบอกว่าปัจจัยการตัวคอเต้าคือเจียระบบกระทรวงสุขาภิบาลได้ตามเป็ดกระทรวงเตรียมการตัวคอเต้าขนมกาไทยรัสซาสกปรกเพียบเจียประวัตินาเปิลและคลุ้นมันเมียนการตรวจเป็นมันเมียนการยาเจียตรวจมันนาลเอาเมียนอำเภอสาวเมียนตะการนิลังกระทรวงก็เมียนการตัวคอเต้าร่วมจำนายนครอำเภอนี้ได้ อาซีสไรมันไอซมบุมพลือปีนี้นอนเปียกกระทรวงสุขภาพปีบาลลุกลีสวรรค์บานเต้ในไทยประมูลใส่หาโดยสามันเลือกตุลาสัมปนแต่ประเทศมันโดนสกปรกพรมรกาลุกเบย์เปงโซก็เตลบานซาปอเมียนขนมสกสร้างสำนักท่าเนี่ยตกเมรุกเอ็ดในคมรกาแต่งแต่มกตัวทนำปุญเยจีวดจีประจำโดยพวกเกตเตลีจีประจำไงลูกท่าเนี่ยได้บานปลาทนำบานตรำเตอร์เนื้อเมียนสกปรกในหล่อดอดาล ซาปอเมนองสกบานสร้างสำเนาระบบเนี่ยสำรองสำรวจองกาปุตสัสนาดัมไมอภิวัตลุกอานจำรานอาอังท่าเนี่ยพุ่มรกาได้ช่องจมือเอ็ดเมียนปีโดยการสับผมวยเนี่ยหายบัดนางกว่านัตราระบบองกาโรฮมาดอปีนี่เมียนเนี่ยพุ่มรกาจำนวนสามสำเนามันสลับนั่งจำนวนเนี่ยตุกเมโรเอ็ดในซอปีโดยเฮาสับผมวยเนี่ยเนี่ยตุกจมือเอ็ดสับจองกรอยคือในทนายปุตตีมวยใส่หาจิตสตรีเมียนอายุเจ็ดสิบปีฉน้ำ โบราณคมรกาสกสงกายแค่บันดาบองทรอปสนาเอาหรอดท่าปีบาลอยู่จัดตุกดะช่วยโรคกลางยี่อ้อยหนักพุ่มเถื่อในขนมพุ่มโปรปุ่กเกมันอาจจะโรคกลางเงยเถื่อในประเทศไทยบานโดยพิมบุญนั่งมันอาจจะเจนไปพุ่มรกาแต่โรคกลางเงยเถื่อบานเต้โปรตระบักทนามจีเรียงรอดคายนั่งรองการหรืออ่างขยมบาททอนทารุอาซีสไรรถเทนีวอชิงตัน ลนนึงชิติมิตรัยประเทศสหชีพไอเกรดบารอมปิกามันยกจัดตุกดะดำลังประแคกโกลเอากรรมกอยบานสำรุมกล่าวกระทรวงการเงียจุนดำเนินปิกาจับดามในกิจประชุมสไลปิกากำหนดประแคอปปปารมารบกรรมกอขนงชนามปีปอนดับประมวลขมุกดำนาสหชีพไอเกรดยลเคินท้าการกำหนดประแคกโกลขังมุกเตรดำลังอย่างหอยนักปีปีร้อยดอลลาร์เตอร์ปีร้อยห้าสิบดอลลาร์เติบอาจฟัวเอากรรมกอรู้นึกบานสำรุมลูกมวงนเรศเรียกกับปอดมีนี่ เมดักน้อมสหชีพเลือกลางทาแบบไอ้แต่เลยดำลายตุ่มนิ่งในเลยตีพสานึกดำเริ่การเนียเนียรัฐาพิบาลเตยแต่ดำลางพระชนูโกลครองชนำปีปอนดับประมวลอ่อยกระปุกเชียงชนำปีปอนดับประใบเติบกรรมก็อายรุ่นนึกสำรมบาน
ប្រធានសហភាពសហជីពកម្ពុជាលោករងឈុនប្រាប់ថាលោកមិនទាន់ទទួលបានលិខិតពីក្រសួងការងារនៅឡើយទេក៏ប៉ុន្តែលោកថាបើមានអញ្ជើញឲ្យលោកចូលរួមលោកនឹងចូលរួមប្រជុំស្ដីពីការកំណត់ប្រាក់ឈ្នួលគោលកម្មករនេះលោករងឈុនឲ្យដឹងទៀតថាចំហសហជីពរបស់លោកនឹងស្នើឲ្យមានការដំឡើងប្រាក់ឈ្នួលគោលដល់កម្មករយ៉ាងហោចណាស់ក៏ 250 ហើយបន្លាយបានជា 250 ក្រនតែបានរកសំរុំទេមិនជាប្រសើរអីទេក្រនថាគាត់មានអតលយភាពហើយនឹងបំលែងបណ្ដឹងទីផ្សារទៅប៉ុណ្ណឹងទេក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈកាលពីថ្ងៃទី 6 ខែសីហាបានជូនដំណឹងស្ដីពីការវិភាគនៃការចរចាប្រាក់ឈ្នួលអបអរមាផ្នែកវិញ្ញាណព័ន្ធកាត់ដេរនិងផលិតស្បែកជើងសម្រាប់ឆ្នាំ 2019 ថានៅក្នុងខែសីហានេះជាការចាប់ផ្ដើមពិភាក្សាប្រាក់ឈ្នួលអបអរមាជាលក្ខណៈផ្ទៃក្នុងរបស់ភាគីនីមួយៗនិងជាលក្ខណៈទ្វេភាគីក៏ប៉ុន្តែក្រសួងមិនទាន់កំណត់ថ្ងៃជាក់លាក់នៅឡើយទេចំណែកឯនៅខែកញ្ញាខាងមុខគឺជាការចាប់ផ្ដើមពិភាក្សាប្រាក់ឈ្នួលជាលក្ខណៈត្រីភាគីសេចក្តីជូនដំណឹងរបស់ក្រសួងការងារដដែលឲ្យដឹងទៀតថាគ្រប់ភាគីទាំងអស់ត្រូវវិនិច្ឆ័យបែបសង្គមដោយផ្អែកទៅលើស្ថានភាពគ្រួសារ អត្រាអតិផរណានិងការចំណាយនៅក្នុងការរស់នៅចំណែកឯការវិនិច្ឆ័យបែបសេដ្ឋកិច្ចគឺផ្អែកទៅលើផលិតភាពភាពប្រកួតប្រជែងរបស់ប្រទេសស្ថានភាពទីផ្សារការងារនិងកម្រិតប្រាក់ចំណេញក្រសួងការងាររំលឹកអ្នកចូលរួមកិច្ចប្រជុំខាងមុខនោះថាកិច្ចចរចាគឺត្រូវតែពិភាក្សាដោយយកច្បាប់ការងារមកធ្វើជាមូលដ្ឋាននៃការជជែក តើតោះទៅនឹងការលើកឡើងរបស់ក្រសួងការងារបែបនេះលោករងឈុនយល់ថាការលើកឡើងពីច្បាប់នេះធ្វើឲ្យលោកដែលជាសហជីពគិតពីប្រយោជន៍កម្មករគ្មានសង្ឃឹមថាសំណើរបស់លោកនឹងត្រូវបានក្រសួងការងារទទួលយកនោះឡើយព្រោះលោកថាចាប់តាំងតែពីកិច្ចប្រជុំស្ដីពីការកំណត់ប្រាក់ឈ្នួលនេះមកមានសហជីពដែលគិតគូរពីប្រយោជន៍កម្មករចូលរួមតិចតួចណាស់ដូច្នេះលោកថាសហជីពទាំងនោះគ្មានសំឡេងគ្រប់គ្រាន់ដើម្បីទាមទារអត្ថប្រយោជន៍ជូនកម្មករដើម្បីឲ្
នៅពេលដែលបោះឆ្នោតរកសម្លេងគាំទ្រនៅពេលហ្នឹងយើងសម្លេងយើងអត់គ្រប់គ្រាន់ទេសម្លេងនេះភាគីសហជីពយើងនឹងអត់គ្រប់គ្រាន់ទេអញ្ចឹងគេថារបបប្រជាធិបតេយ្យគេយកសម្លេងភាគច្រើនដូច្នេះយើងមិនអាចការពារអ្វីដែលយើងបានដាក់ស្នើទៅទេគ្រាន់តែបានប្រជុំប្រគ្រប់កិច្ចឲ្យតែល្អមើលទេប៉ុន្តែអ្វីដែលខាងភាគីនយោជៈជួយរដ្ឋាភិបាលគេចង់ឲ្យនោះគឺសម្លេងគេគ្រប់គ្រាន់ ចំណែកឯប្រធានសហភាពការងារកម្ពុជាលោកអាត់ធុននិយាយថាសហជីពរបស់លោកមិនទាន់ជួបជុំជាផ្លូវការដើម្បីប្រមូលជាមតិរួមសម្រាប់ដាក់សំណើប្រាក់ឈ្នួលគោលកម្មករនេះនៅឡើយទេក៏ប៉ុន្តែលោកយល់ថាប្រាក់ឈ្នួលគោលកម្មករសម្រាប់ឆ្នាំ2015ប្រាំបួនខាងមុខគឺចាប់ពី200ដុល្លារឡើងទៅទើបសមរម្យនឹងតម្លៃទំនិញទីផ្សារលោកអាត់ធុនស្នើឲ្យភាគីពាក់ព័ន្ធចូលរួមប្រជុំ នឹងធ្វើការទៀមទាត់ទាំងអស់គ្នាទើបអាចជំរុញឲ្យកម្មករទទួលបានប្រាក់ឈ្នួលគោលសមរម្យបានអញ្ចឹងបើសិនមកបងប្អូនចង់បានប្រាក់ឈ្នួលឬក៏ចង់ចូលរួមតាំងដូចនេះគឺត្រូវតែចូលរួមមួយអាជីពហើយនឹងតាមដានព័ត៌មានបានអាចដឹងហើយព័ត៌មានផ្សេងៗទៀតយើងដឹងថានៅពេលដែលកម្មករយល់ចិត្តគាត់មិនមានការទៀមទាអីច្រើនណាស់ប្រាក់ឈ្នួលក៏ឡើងមិនច្រើនដែរ កាលពីឆ្នាំ2017របបលោកហ៊ុនសែនបានកំណត់ប្រាក់ឈ្នួលគោលដល់កម្មករចំនួន170ដុល្លារក្នុងមួយខែទោះជារបបនេះកំណត់ប្រាក់ឈ្នួលគោលត្រឹម170ដុល្លារក៏ប្រាក់ប៉ុណ្ណេះមិនសមល្មមដើម្បីជីវភាពរស់នៅសមស្របនោះឡើយរបាយការណ៍របស់អង្គការសន្ទោសប្រាក់ឈ្នួល The Wage Indicator.org កាលពីឆ្នាំ2016រកឃើញថាប្រាក់ឈ្នួលក្រោម200ដុល្លារគឺនៅទាបខ្លាំង បើប្រៀបធៀបទៅនឹងការចំណាយប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្មែរម្នាក់ៗវិស័យកាត់ដេរនៅកម្ពុជាជាវិស័យសំខាន់មួយក៏ប៉ុន្តែជាញឹកញាប់តែងតែមានករណីកម្មករដួលសន្លប់បញ្ហាប្រាក់ឈ្នួលកម្មករនៅទាបគឺជាបញ្ហាសំខាន់មួយដែលស្ថិតនៅក្នុងបញ្ហាផ្សេងៗទៀតរបស់កម្មករខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋនីវ៉ាស៊ីនតោនបាល់លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រៅពីលោកនាងបានស្ដាប់
ับวัตถุอาศิสไรตามระยะระลอกเทระกาคล้ายช็อตเวลตามกระดนังกระปูดิตโตตันิเปิดประจับปีเมาปรำกันละดาวเมาประมวยกันละตามระยะระลอกเทระกาคล้ายมวยเมินใบปอนปรำปีรอยสายสับกิโลเฮิร์ตส์มานังกระปูมาไพ่ปีเมตรนังมวยเมินปรำปอนปีรอยเจ็ดสับปรำกิโลเฮิร์ตส์มานังกระปูมาไพ่เมตร
ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណលោកអ្នកនាងជាទីមេត្រីសហភាពអឺរ៉ុបនៅទីក្រុងភ្នំពេញអបអសាទរទិវាជនជាតិដើមភាគតិចអន្តរជាតិនឹងប្រកាសគាំទ្រចំពោះការចូលរួមរបស់ជនជាតិដើមភាគតិចនិងសហគមន៍ដែលពឹងផ្អែកទៅលើព្រៃឈើសហភាពអឺរ៉ុបចូលរួមចំណែកជាមួយនឹងជនជាតិដើមភាគតិចចំពោះអរិយធម៌ចម្រុះដ៏សម្បូរបែបវប្បធម៌និងបេតិកភណ្ឌរួមទាំងអស់គ្នាហើយសហភាពអឺរ៉ុបបានផ្តល់ថវិកាចំនួន5លានអឺរ៉ូសម្រាប់តំបន់ទន្លេមេគង្គដើម្បីធ្វើឲ្យអភិរក្សព្រៃឈើនិងការអាស្រ័យផលរបស់មនុស្សតំបន់ទន្លេមេគង្គគឺជាទីលំនៅរបស់ពលរដ្ឋប្រមាណ85លាននាក់ដែលរស់នៅអាស្រ័យផលទៅលើអនុផលព្រៃឈើហើយច្រើនជាង 1/4 នៃចំនួនពលរដ្ឋទាំងនោះគឺមានជនជាតិដើមភាគតិចសហភាពអឺរ៉ុបលើកឡើងថាការរួមបញ្ចូលចំណេះដឹងនិងទស្សនៈរបស់ពួកគាត់នៅក្នុងកិច្ចការការពារព្រៃឈើមានសារៈសំខាន់ណាស់សម្រាប់ការប្រើប្រាស់និងការអភិរក្សព្រៃឈើដោយចេរភាពរបាយការណ៍របស់អង្គការសង្គមស៊ីវិលឲ្យដឹងថាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចរបស់រដ្ឋាភិបាលក្រុងភ្នំពេញជាមូលហេតុដ៏ចម្បងដែលនាំឲ្យមានការបំផ្លាញដល់ភាពសុខដុមរមនារបស់ពលរដ្ឋជនជាតិដើមភាគតិចក្រុមអង្គការការពារសិទ្ធិដីធ្លីកន្លងទៅប្រមាណថាយុទ្ធសាស្ត្រដីសម្បត្តិរបស់លោកហ៊ុនសែនបានធ្វើឲ្យជនជាតិដើមភាគតិចនៅតាមខេត្តរតនគិរីមណ្ឌលគិរីកំពង់ធំនិងខេត្តក្រចេះបាត់បង់ដីព្រៃសហគមន៍ដីភ្នូកប់សពដីលំនៅឋានវប្បធម៌និងប្រពៃណីរបស់ពួកគេយ៉ាងធ្ងន់ធ្ងរលោកណានីងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកណានីងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះបាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាគនិងសេចក្តីរាយការណ៍ពុស្ដាផ្ដោតអំពីមូលហេតុអ្វីបានជាលោកហ៊ុនសែនព្យាយាមពន្លឿនគម្រោងបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីឲ្យកាន់តែឆាប់រហ័សនោះជនជាតិដើមភាគតិចនៅខេត្តភាគឥសានប្រារព្ធទិវាជនជាតិដើមភាគតិចដោយឆ្លុះបញ្ចាំងពីការផ្លាស់ទីនិងចំណាក់ស្រុករបស់ជនជាតិដើមភាគតិចកាន់តែកើនឡើងហើយចុងកម្មវិធីលោករនាងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោករនាងតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តទៅទៀតដោយមេត្រីបាទវិភាគបាទមិនមែនជារឿងចៃដន្យទេដែលលោកហ៊ុនសែនបានពន្យឺនគម្រោងការបង្កើតសភានិងរដ្ឋាភិបាលរបបរបស់លោកថ្មីឲ្យកាន់តែឆាប់រហ័សក្រោយរបបរបស់លោកបានរៀបចំព្រឹត្តិការណ៍ថ្ងៃទី29កក្កដាដែលត្រូវគេចាត់ទុកថាជាការបោះឆ្នោតคล้ายๆបានសម្រេចរួចមកក្រោយរយៈពេលមិនដល់2សប្តាហ៍ផងភ្លាមៗក្រោយពេលព្រឹត្តិការណ៍នេះនិងក្រោយពេលដែលគណៈបកកណ្ដាលអំណាចរបស់លោកបានប្រកាសពីជ័យជំនះក្នុងអ្វីមួយដែលពួកគេហៅថាជ័យជំនះភ្លុកទឹកភ្លុកដីពីការបោះឆ្នោតដែលគ្មានគូប្រជែងពិតប្រាកដនៅមុនការប្រកាសជាផ្លូវការរបស់គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកាត់ថាកោជបនោះទៅទៀតលោកហ៊ុនសែនបានប្រកាសបដូរការបរិឆេទនៃការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីនេះដល់ទៅ2ដងផ្ទួនផ្ទួនដែលតម្រូវឲ្យលោកចាំបាច់ត្រូវតែទៅចូលគាល់ព្រះមហាក្សត្រដើម្បីសូមព្រះរាជទានពីព្រះអង្គធ្វើការកែប្រែការបរិឆេទនេះទៀតផងតើមូលហេតុអ្វីខ្លះនៅពីក្រោយគម្រោងការដែលលោកហ៊ុនសែនផ្លាស់ប្ដូរចិត្តយ៉ាងឆាប់រហ័សយ៉ាងដូចនេះជុំវិញការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលនៃរបបរបស់លោកថ្មីដែលកើតចេញពីការបោះឆ្នោតខ្លាំងៗនោះបាទសូមអញ្ជើញអស់លោកនាងស្ដាប់បទវិភាគរបស់លោកមេរិតជុំវិញបញ្ហានេះដូចតទៅពាក្យចាស់លោកថាអូសទូកម៉ោយឡានចាប់ត្រីបានកម៉ោយល្អទឹកលោកហ៊ុនសែនប្រហែលជាមិនភ្លេចឡើយចងចាំពាក្យពេចន៍ទាំងនេះក្រោយពេលដែលលោកធ្វើជាមេខ្លោងរៀបចំព្រឹត្តិការណ៍ដែលត្រូវបានគេចាត់ទុកថាជាការបោះឆ្នោតคล้ายៗនេះកាលពីដំបូងឡើយនៅថ្ងៃទី6សីហាលោកហ៊ុនសែនប្រកាសថាលោកមានគម្រោងឲ្យមានការកោះប្រជុំសភាជាលើកដំបូងឬបង្កើតរដ្ឋសភាថ្មីក្រោមព្រះរាជអធិបតីភាពរបស់ព្រះមហាក្សត្រនៅថ្ងៃទី19កញ្ញាខណៈដែលនៅថ្ងៃបន្ទាប់គឺថ្ងៃទី20កញ្ញាគឺជាថ្ងៃបង្កើតរដ្ឋាភិបាលនៃរបបថ្មីរបស់លោកក្នុងពេលជាមួយគ្នានេះដែរលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីនិងក្រុមអ្នកច្បាប់របស់លោកពិនិត្យមើលបញ្ហានេះដោយលោកបានប្រឡូយថាលោកចង់ឲ្យគណៈរដ្ឋមន្ត្រីថ្មីរបស់លោកអាចបង្កើតបានកាន់តែឆាប់កាន់តែល្អគឺនៅក្នុងខែសីហានេះ
ดราบนามันขอชบับพรุลูกก็จองเมียนกะแต่โจรวมทลายกาในไอมหาสานบัตองกาสาปจีจีดในจงไข่กัญญานีปีทไงกรอยมาติดคือนาทไงตีปมใบไข่ใส่หาลูกคนแสนบ้านเจนมุกโมกประกาศประตูกาปาร์ชัยในวิญมาดงโดยทาลูกบ้านโจตะกวลเปรียมหักสัตดัมใบสมบริจเตียนปีเปรียงแต่เลือกาไก่ปลายกาปาร์ชัยในกาเกาะประชุมวงการรัฐสภาหนึ่งรัฐทาปิบาลไม่เมาหรือบอลลูกนี่ลูกคนแสนประกาศหาสเพียหนึ่งก่อประชุมหนึ่งโจสบัดการนำไหนบังการรับสเพียทำไมในทั้งไงตีปรำไข่กัญญาเวงมาดองให้ในทั้งไงตีประมวยกัญญาคือจิตไงบังการรับท้าพิบาลทำไมมาดองนี้ลูกคนแสนบานพิเยี่ยมปุ่นยุลธาการปุ่นเลื่อนการประชัยบังการรับสเพียหนึ่งรับท้าพิบาลระบบทำไมระบบลงนี้คือมันเมียนเอาไว้ขอฉบับหรือตัวปีรับทอมมนุนเตเมียตราแปดสปีทำไมในรับทอมมนุนจังธารับสเพียบักสมัยประชุมดำบง60ไงยังอยู่กรอยเปบอชนารุ่ยตามกากอประชุมระบอบแปรมหากษัตริย์ระยะเปยังอยู่60ไงได้ฉบับตกเปเวลีเอานี้คือดำใบดาสไลบรรจบออยบานรุยร้อนเนื้อวิวิตตอวาบเซ็มเซ็งเปียป้อนนึงรัฐพาวในกาบอชนาวหนึ่งตกเปเวลีสำหรับเรียบจอมสมาสพีบรับสเพียหนึ่งกันเนียรัฐมันตรายทำไมอย่างนากระดาวเจาะกาประกาศปุ่นเลื่อนกาประชัยระบอบลูกคุณซานีนัวหมอนมีนจมงอจิตูเติร์กท่าตาอาจเมียนมูลหายไว้คละเนื้อปีกราวกาพลับประดูจัดระบอบลูกคนแสนยังโดยแน่ยังหอยนะเมียนแฮทพอลจำบองจำบองจำนวนใบได้เกออาจมือเขินท่าบานนัวมอยลูกคนแสนจำบัดเตยแต่กายปลายกาปาระแชดในกาบังกัดสถาบันกุมปูกุมปูระบอบรัดยังโดยแน่แฮทพอลจำบองตีมุ้ยคือกาเทอร์องกอคลาจิบายหนึ่งปัญญาปัญญาเทอร์ออยสถานกาเหมือนอาจเวิร์ตล็อปทอยกราวิเวนบานตามระยะกาบังบัดพอตังหนึ่งบงไวสำนมเรื่องปีกาบอชนาทคลายคล้ายมกจิกาบังการรับสเพียหนึ่งรับทาปิบาคลายคล้ายเป็นมาดองพลิมพลิมกรอบปีกาเรียบจอมประกาศไงตีมาเพย์ปมบุญกักดาลูกคนแสนดังอย่างฉบับถาขมิ้นไหลซาออปอซาโตปีกรมปฏิในยมปเชธปไตยหนึ่งประจำลูกจุ่มเวงเจจุ่มเนี่ยแต่ลูกบานเรียบจอมตกจมุนรู้จิตไรแต่หายนูขนมเนียมจมเอคล้องในการเรียบจอมยุทธศาสหนึ่งยุติวิธีในการบอชนาวได้เตรียมกิจจัดตุกทาคล้ายๆนี่ลูกคนแสนดังฉบับชื่อหนุนนานานาตั้งอัฐธาลูกนั่งเตรียมห่มปวดดาวกาตเกาโต้หนึ่งประชมหนึ่งการประกาศในการมันตัวสกอลพีบสับฉบับหนึ่งลัตพอลในการบอชนาวนี่ปีจุ่มตื้อในกรมปฏิเสธงูปลัวทาเจจุ่มแนนี้เจจุ่มแนคล้ายๆได้การเจนปีลัตพอลในการบอชนาวได้เตรียมบานเกอไอ้ดังอย่างฉบับธาจิการบอชนาวคล้ายๆนู่โดยมันมองอายมององยู่มันคอปีจุนละมือได้บานประพฤติบอดกระดูดได้จำบัดเตยแต่บ่มพลานเจ้าในวัดโทตังหนึ่งเทียบซอมเนียนี้ในบอดละมือแตงอ้อเจ้าลูกคนแสนก็จำบัดเตยแต่บ่มแรงสถานกาในเจจุ่มเนี้ยไปคลายคลายนี่เอาคลายตะเชียวไว้มุ้ยได้เมียนเพียบประชันยมหอยได้มันอายเวิร์ตล็อปถอยกลายเป็นบานได้นุคือการชี้เยี่ยมรุนตุกบันไดตึกได้กายปลายสถานกาองก็เอาคลายตะเชียวไปตามระยะการในมดเอาการเจนจิรุกเรียงล่างในรับสเพียนังรับท่าปิบาลทำไมได้ชี้ประลัตพอลดอมาเฮมีปิกาบอชนาทแบบคล้ายคลายนี่การในมันนี้ก็คือเจียวกามวยอันยาดอยลูกไอเอาเตียนเนี่ยดตีเอาโจรวมมกประพฤติบัดละมือคอชโกงดทมมพดในจมพัวมกปวดสักไม่จมวยหนึ่งลูกพองได้แต่นุคือขมิ้นนากลายปีอองแปรมากซัดเอาโจมกสำแดงละเข้าประทับตราปลอบเพียบสอบฉบับแบบคล้ายคลายบนต่อดอระบบทำไมระบอลูกนี่พองได้การสำรวจบังการรัฐสภานั่งรับท่าพิบัติไม่เอาการแต่บานชาประหานี้ก็อนุญาตออยลูกคนแสนอาจลุบเลี้ยงนั่งประอบเจ้าในรัวกมหะในกาบอชนาทการลุยบนล้อมการบ่มปองต้นในหรือการกลุ่มเรียมกลุ่มไฮเนียนี้เอาปูรัดเจนแต่บอชนาทเอาจับสับกรุบมวยอันเลือดสั้นผ่องได้มูลหะตีปีคือการจองบังหันมุกมดเอาเกอแองดังท่าผิดชอบฉบับในระบบไม่ระบบลูกเตาบานอันตรชิตตัวสควอลตามระยะการปราบปรากะหรือยุนกาในกาทลายกาในไอมหาสนบัตองกาสหประชาชาติโดยเมียนมหามนัดบล็อกคุมมันีรวมเมียนประเทศจันนังรูซีได้สอดใต้จีสมาเจกจันไตรในกรมประชาสันตศอกองกาสหประชาชาติได้เมียนสถิเวโตบานเจงมุกทั่วจีขนมบางไอเดอร์เริงมอมตัวทูสควอลและตะพอลในกาบอชนาทคล้ายคล้ายนี่ลูกคนแสนดังถ่าโอกาสมีในกาตะทลายกาในไอมหาสนบัตองกาสหประชาชาติบอลลูกนี่มันอาจเตรอเอากันลองพอตื้อดังเงี้ยบ้านหลายสอบไปได้มหาสนบัตกรุงประพฤติในจงไข่กัญญาในสับลูกคนแสนจำใบเตยแต่เฉพาะโยกอาการนี่เอาคำแต่บ้านดำใบโยรูปเพียมนี่แต่อวดอ้างบอกบัญชาปูรัดคลุนไอ้หนึ่งปิดพบลูกท่า
ប្រសូតឡើងនេះត្រូវបានគេទទួលស្គាល់នៅឯឆាកអន្តរជាតិ លោកបានលាតត្រដាងរួចហើយថាលោកចង់ទៅចូលរួមថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញានេះនៅបូរីញូវយ៉កដើម្បីបន្សាបឥទ្ធិពលក្រុមប្រទេសប្រចាំលោកនិងនិយមប្រជាធិបតេយ្យទាំងនោះបន្ទាប់បីជាលោកទទួលរងនឹងការថ្កោលទោសពីក្រុមប្រទេសទាំងនោះយ៉ាងណាក៏ដោយ ស្នើសុំព្រះមហាក្សត្រកោះប្រជុំព្រោះយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីទៅញញឹមបងហើយខ្ញុំនឹងទៅអង្គការសហជាតិឲ្យណៃមើលអ្នកខ្លះថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការហុកក្រឹតកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហជាតិគឺជាទីកន្លែងទោះបីណៃហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្
ីសហរដ្ឋអាមេរិកដែរឬទេប្រសិនបើសេចក្តីព្រាងច្បាប់ដាក់ទណ្ឌកម្មរបស់អាមេរិកលេខ HR 5754នេះដោយប្រការណាមួយត្រូវបានព្រឹទ្ធសភាសហរដ្ឋអាមេរិកអនុម័តហើយត្រូវបានប្រធានាធិបតីអាមេរិកលោកដូណាត្រាំចុះហត្ថលេខាឲ្យចូលជាធរមានឲ្យបានរួចនៅមុនសម័យប្រជុំខែកញ្ញានៃមហាសន្និបាតអង្គការសហប្រជាជាតិនោះជាការពិតណាស់ដែលថាដោយសារតែទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិគឺជាទឹកដីដ៏ពិសិដ្ឋរបស់អន្តរជាតិក្រមច្បាប់អន្តរជាតិនិងក្រមកិច្ចព្រមព្រៀងឆ្នាំ1947រវាងសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិស្ដីពីទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិនៅបូរីញូវយ៉កនោះមានដឹកនាំអាក្រក់ក្រក់មួយចំនួននៅលើពិភពលោកដែលមានទំនាក់ទំនងល្អកកជាមួយសហរដ្ឋអាមេរិកក្នុងនោះរួមមានប្រទេសគុយបាប្រទេសស៊ីមបាវេវេណេស៊ុយអេឡាអ៊ីរ៉ង់និងកូរ៉េខាងជើងជាដើមនោះនៅតែអាចមានឱកាសមកចូលរួមសម័យប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនេះបានក៏ប៉ុន្តែក៏មានផងដែរប្រវត្តិនៃមេដឹកនាំកំពូលកំពូលខាងរំលោភសិទ្ធិមនុស្សមួយចំនួនដែលត្រូវបានសហរដ្ឋអាមេរិកមិនអនុញ្ញាតឲ្យមកចូលរួមមហាសន្និបាតនេះសូម្បីតែនៅលើទឹកដីអន្តរជាតិនៃទីស្នាក់ការអង្គការសហប្រជាជាតិនេះក៏ដោយក្នុងនោះរួមមានអតីតមេដឹកនាំប៉ាឡេស្ទីនលោកយ៉ាសេរ៉ាហ្វាតកាលពីអំឡុងចុងទសវត្សរ៍ទី80និងក្រុមមន្ត្រីជំនិតរបស់មេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀរពូទីនកាលពីឆ្នាំ2014ជាដើមបើទោះជាថាលោកហ៊ុនសែនអាចមានសំណាងមកជន់ទឹកដីអាមេរិកនាពេលនេះបានក្រោយបានរំលាយប្រជាធិបតេយ្យជាស្ថាពរនឹងបានធ្វើឲ្យទំនាក់ទំនងកម្ពុជាអាមេរិកល្អកកដល់កម្រិតមិនធ្លាប់មានពីមុនមកក៏ដោយតាមរយៈការប្រើប្រាស់វេទិកានៃមហាសន្និបាតអង្គការសហប្រជាជាតិនេះជាឈ្នន់ក៏ដោយចុះលោកនឹងមិនត្រូវបានអនុញ្ញាតឲ្យចេញដើរទៅណាឆ្ងាយក្រៅពីបរិវេណគូវៀដោយសហរដ្ឋអាមេរិកដែលគេចាត់ទុកថាជាទឹកដីអន្តរជាតិក្នុងតំបន់ទីស្នាក់ការអង្គការសហប្រជាជាតិនេះតែប៉ុណ្ណោះស្របពេលជាមួយគ្នានេះដែរលោកហ៊ុនសែនក៏បានប្រកាសអួតអាងដែរថាលោកក៏ហ៊ានធ្វើដំណើរទៅអឺរ៉ុបនៅក្បែរតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅទីក្រុងឡាអេនៃប្រទេសហូឡង់ផងដែរការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចឲ្យលោកមានឱកាសបានទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនិងអាស៊ានអឺរ៉ុបនៅទីក្រុងប្រូសែលនៃប្រទេសបែលហ្ស៊ិកនិងសន្និសីទអន្តរជាតិស្ដីពីពាណិជ្ជកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសឲ្យបានពេញមុខពេញមាត់នៅពាក់កណ្ដាលខែតុលាខាងមុខនេះដែរស្របពេលដែលសហភាពអឺរ៉ុបមិនទាន់ដាក់ចេញនៅវិធានការជាក់លាក់ណាមួយក្នុងនោះរួមមានការដាក់ទណ្ឌកម្មរឹតបន្តឹងវីសាមិនឲ្យធ្វើដំណើរទៅអឺរ៉ុបឬការបង្កកទ្រព្យសម្បត្តិនិងការប្រកាសលុបចោលប្រព័ន្ធអនុគ្រោះពន្ធ EBA ជាដើមប្រឆាំងនឹងរបបរបស់លោកលោកហ៊ុនសែនចង់ឆក់យកឱកាសនៃការដែលសហភាពអឺរ៉ុបកំពុងតែត្រូវការពេលវេលាពិចារណាពីទណ្ឌកម្មសមស្របណាមួយមកលើរបបរបស់លោកនេះនឹងស្របពេលដែលសហភាពអឺរ៉ុបប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតបែបខ្លាំងៗនេះដើម្បីជាការបំភាន់មតិជាតិនិងអន្តរជាតិថាដំណើរចូលរួមកិច្ចប្រជុំទាំងនោះគឺជាការទទួលស្គាល់និងផ្ដល់ភាពស្របច្បាប់ដល់រដ្ឋាភិបាលថ្មីរបស់លោកសំណួរសួរថាប្រសិនបើដោយប្រការណាមួយពេលវេលានៃការពិចារណារបស់សហភាពអឺរ៉ុបក្នុងការដាក់ទណ្ឌកម្មជាក់លាក់នេះវាលឿនជាងការកំណត់ហើយសហភាពអឺរ៉ុបបានចាត់វិធានការតាមរយៈការដាក់ទណ្ឌកម្មមិនផ្ដល់វីសាឲ្យទៅលោកហ៊ុនសែននិងបព្វពួករបស់លោកតើដល់ពេលនោះលោកហ៊ុនសែនបានអ្វីមកអួតអាងប្រាប់ប្រជាពលរដ្ឋខ្មែរតទៅទៀតនោះឧទាហរណ៍ជាក់ស្ដែងករណីប្រទេសវេណេស៊ុយអេឡាដែលភ្លាមៗក្រោយពីការបោះឆ្នោតរួចមន្ត្រីជាន់ខ្ពស់វេណេស៊ុយអេឡាមួយចំនួនត្រូវបានសហភាពអឺរ៉ុបបង្កកទ្រព្យសម្បត្តិនិងរឹតបន្តឹងវីសាមិនឲ្យចូលមកជន់ទឹកដីអឺរ៉ុបជាដើមហេតុផលទី3ការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចមានន័យផងដែរថាលោកហ៊ុនសែន
ban đa mùi chùm hiên môn nâng bác phơi, ở miền cá trò chán ở dấu bài nam mùi nụ, chùm mùi nâng cồng bà tê nè dùm chìa thập tái chàng nụ. Tạm bà giá cá dô rà bò hỏi mùi, đại kê hai thà, chìa rập thà bì bát tớ bà sốt lăng thamay thamau hai nụ. Thuở chìa xà lạc bía, tớ to thay chùm mùi xà cùm ơn trả chìa, rù miền xà rà ràm rích, nâng xà phía bà rộp, cầm mòi bông cá chá bắp đã toàn à căm, bông cọ trọp xâm bát. Nâng rất bật visa, rùm tình ca lúc cháu nơi bộ phòng ăn cổ phôn GSP, rồi bỏ ảm rích, nâng bộ phòng ăn cổ phôn nơi vây vây tăng ốc lực lên tài vụt EBA rồi bỏ xạ phía bà rộp, chỉ thân nâng ca đo lên bà thiên cân áp bà trắng, lúc cầm sắc hà, nâng nẹ tôn dô bài đợt tây tiết, sở bê đà miến cách bà chung xâm khăn tàng nụ. Bộ bài có ní, nâng thua lúc khôn sàn, ai miến tẹ là hay có, dô tật bạp cổng bà tế tàng nụ, ai bùm phê cháu, nâng dô prôm. ตัวโยกาเปิดหรือสถานภิบธรรมดาทำไมมวยได้มันอาจเวิร์ดตลอดตลกสถานภิบโดยดาวิ่งบานแต่ครั้งนู้นคือขมิ้นไว้กลางปีระบบทำไมระบบลูกได้เตรียมมิ้นไว้ระหดดาวเตอร์พรำชนำขามุกตีได้นอจิกาเปิดและคันในการดอเลนประเทศกนาปะปะชังลูกกำสขานึ่งแนวตัวนโยบายต่างอ้อกรอนตะเจี๊ยและคันมวยขนงจุ่มน้อมบนดมและคันได้ลูกเติร์ดใต้บ่มปิง ประสันบาลมันจังเขินในกาดะตัวนกรรมเนียนี้บรรทายมติดปีสำนักกรมประจำประเทศแตงนูปีจีจิตขมายหนึ่งสะคมอันตรายจิตปัจจัยมันอาจบ่มพลิกบานหลายถ่าปปวนปีจีทับไตแตงมูลในกัมปีจีเติร์บบานระบบโลกคนแสนกว่ารุมเรืองหนึ่งรุมเลียจีสถาโปบัตเตอร์ไฮกับปีจีมังการระบบทำไมตกเฟอร์จีสลักอัตเติร์ตอทลายจมวยกรมประเทศปีจีทับไตจิตโนนังกาดอเลนลูกกัมสขาหนึ่งเนตตัวนโยบายนี้รวมจมวยนังกาจังบังหันมุกมอด โอเคไอ้ดังอัมพีเพียบสลบฉบับดอสเปซเปิลในระบบระบบลูกนี่ตามระยะการปราบปรามยุนนาการในการแถลงการณ์ในไอมหาสันบาตองการสาบชีจิตหรือเกิดประจุมกลุ่มปูนในอรบหนึ่งการพิจิมเพื่อองค์กอคลายจีบายอย่างปัญญาปัญญาดัมเบิลเพื่อออยสถานการณ์มันอาจเวิร์ดตลอดถอยกลอยเว้นบานนี่จำนวนชีมันตัวนั้นมีนจำนวนครบครัวในลายตีสำหรับดอสไลปัญหาในวิบัติประชีพไตดอสแซนส์มอกสมัยนี้ ดาราบนาขมิญกาบอชนาทลังเวงขมิญกาดอเลนลูกกำสขานึ่งแนวตัวนโยบายขมิญกาลูกเจ้าประกาศฉบับบักเพลอเอารุมลีกนาปานโยบายนึ่งยกอาสนะระบบคณะปะจบชนาทเดบไบน์ใจสไลต์ตามเปิดจัดเอากนาปะดอตีได้ปูรัฐมันบานบอชนาทเอาขมิญกาปอนิเตสัมปตีเอากนาปะสังครูจิตอาจโจรมลังเวงในครองชาโยบายในกัมพูชีขมิญกาบักเพลอเอาสังคมสิบลหนึ่งปปวนสับไซไอกรีดอาจดำเนินการบานโดยโปรกระไดลังเวงนุตี นู้ดำเนินการในการจอจานโยบายนึงการสาสาชีดในเปย์ขมงนี้ตำนองเชียปิบะนังอาจการมินลางเวงบานนะหารระบบทำไมท้องระบบโลกคนแซนก็ตำนองชีนังจูบเนื้อวิบัติเมินแซนจุ่มปูกลายประสบรุ้ยเนื้อเลือวิทยดอมหาแซนครุฑนะสำหรับกัมพูชีในเปย์อนาคตนี้ยมบานเมินรัฐอาซีสไรปีรัตนีวอชิงตัน ในเรกาพิสดาบาดลูกเรียนกับปงตามมาสลับกาบสายระบบวัตถุอสิสัยสายเจงปีรอดเทนีวอสันตันสหรัฐอเมริกจุนจิตดาวเพชรตะเชียงดับอัมโบในแคดจำนวนปรัมรวมเมียนแคดมันดูลกะรีแปลวิเฮียสตึงแตรงกระเจนังแคดรอดตะนากะรี บานนอมคเนียประรุปตีเวียจุนจิตดามเพชรใจปิภพโลกเลือกตีแบบไพ่บุญชโลกบรรจังเลกาบ่อนลักตีนังจำนาสรกระบอกจุนจิตดามเพชรใจการลางกู้อัดปลื้มบารมปุกเกสังเกตเคยท่าฤกโกดานนอมอัดการเมียนกาดใดนี้ตาซาตากาอาภิวัตมันบานกรุบฉบับนังมันบานปิกรุยบอจิมุนสหกุมมูลฐานอัดบานกรุบจงจุยบาดโสมสนับสิกเรเดกาบอลุกซอนจันรถาจุมวิญปอร์เบียนี จุนเจดามเพติจรุนแคดพีไอซานบันทายพิปัญหาประชมมือจำนวนในขนมตีเวสติจุนเจดามเพติจอันตรายจิตดับระบายในแค่มนุกรีได้มีมนุจโจรมเชื่อมประมวยเรเน่ปุกเกบันมังไฮปิกาทอยจ่อในการประกันขจับในวัปปะท้อประปีนี้ได้เชื่อให้ทวายนภูมิบารอมคลายบาดบางตาสัญญาในเปียนากุดจ้าตุ่มจุนเจดามเพติจพนงมือจำนวนมันก็สังกอลท่าสมัยปอลโพดประตูใบเชียสติสไรเพียบเติร์บันแรงตุกได้ ใต้ตึกใดไปเชื่อหรือทนเทียนทอมจิตกุ้งวงลอมีสโลปฏิบัติประเพณีวัปปะทอจุนจดามเพติกต้อยปีสมัยปัจจุบันจุนจดามเพติกพนงรุนคมดัดดัมสระโอเรียงลูกเต้ยที่ทลายการปิดไทยที่ประมวลแค่เสหาท้าไปสากุมได้ปกปักปราบจีสมอพิบกันตรุมตัวเตอรุมตัวเตอ
ពីមួយឆ្នាំទៅមួយឆ្នាំរៀដីលំនៅឋាននៅក្នុងភូមិកាន់តែចង្អៀតសំបីតដីសម្រាប់កបផ្សព្វនិងប្រិយប្រិយសម្រាប់ប្រពៃណីជនជាតិដើមភាគតិចក៏គ្មានសេសសល់សម្រាប់គម្រោងចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនោះដែរលោកបរមថាទៅថ្ងៃអនាគតប្រសិនបើអ្នកភូមិមិនបានចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនិងប្រិយសហគមន៍នោះទេដីភាគច្រើនរបស់អ្នកភូមិនឹងត្រូវបានបាត់បង់ ដោយសារតកាលលោដោរបស់ប្រជាប្រកិយក្រនឹងការរំលោភបំពានពីជនមានអំណាចព្រះរាជមានមានការបាត់បង់ហើយព្រៃខ្មោចក៏មានការបាត់បង់នៅលើភ្នំដកក្រមុំស្ថិតនៅក្នុងសង្កាត់សកដុំក្រុងសែនមនោរម្យខេមរៈនគរីអ្នកភូមិទទួលទានអាហារសាមគ្គីអ្នកខ្លាបង្កាត់ភ្លើងដំបាយនិងសម្រាប់មនជ្រូកកັບក្របីសែនប្រេនសម្រាប់បរិភោគរួមគ្នាក្នុងពិធីពេញមួយថ្ងៃនៃខួបលើកទី14សម្រាប់ជនជាតិដើមភាគតិចនៅកម្ពុជា នឹងជាគប់លើកទី21សម្រាប់ពិភពលោកជនជាតិដើមភាគតិចទាំងនោះតបតែងខ្លួនប្រាណបែបប្រពៃណីស្លៀកប៉ឹងលេងខ្លួនលម្អដោយខ្សែកតាមប្រពៃណីរបស់ជនជាតិដើមភាគតិចជនជាតិដើមភាគតិចភ្នងរួមក្នុងឃុំស្រែឈូកស្រុកកៅសីមាខេមរៈគិរីលោកប្រាក់ជីបលើកឡើងថាអាជីវកម្មរ៉ែមាសជាក្តីព្រួយបារម្ភខ្លាំងបំផុតសម្រាប់ជនជាតិដើមភាគតិចគ្រប់ទីកន្លែងព្រោះក្នុងចំណោមជនរងគ្រោះបាត់បង់ជីវិតជិត 20នាក់កន្លងទៅនៅខេត្តក្រចេះគ
ជាច្រើននៅលើប្រភពទឹកអូធម្មជាតិនិងតំបន់ជំនឿរបស់ជនជាតិដើមភាគតិចបណ្ដាលឲ្យទឹកអូសំខាន់សំខាន់ដែលពួកគេប្រើប្រាស់មានសត្វធាតុពុលហើយសត្វពាហនៈនិងភូមិបានស្លាប់ជាច្រើនក្បាលហើយក៏មានជនជាតិដើមភាគតិចខ្លះប្រកាច់ស្លាប់ភ្លាមៗដោយមិនដឹងពីមូលហេតុ តកាលណាដែលបាត់បង់វប្បធម៌ហ្នឹងហើយវាអស់ហើយបងមានអីទៀតអញ្ចឹងបានថាប្រឈមនឹងប្រឈមវាច្រើនពេកឬប្រវត្តិរហូតដល់ថាមិនអស់ស្មងទោះជាបងប្អូនសហគមន៍ហ្នឹងគាត់តវ៉ាយ៉ាងណាខ្ញុំឲ្យជួយអន្តរាគមន៍ឲ្យអាជ្ញាធរមិនថាកន្លែងណាកន្លែងណាទេគឺអត់មានយកចិត្តទុកដាក់ជនជាតិដើមភាគតិចគួយរស់នៅក្នុងឃុំប្រមេសុកត្បៃមិនជ័យខេត្តព្រះវិហារលោកស្រីទេពទឹមឲ្យដឹងថាជនជាតិដើមភាគតិច ជាងពីរនាក់កាលពីថ្ងៃទី9ខែសីហាបាននាំគ្នាប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចនៅក្នុងឃុំប្រមេដើម្បីបង្ហាញពីទុកកង្វល់របស់ពួកគេដែលកំពុងរងការរំលោភបំពានដីធ្លីពីសំណាក់ក្រុមហ៊ុនស្គមបើចិនហេងហ្វូនិងការបាត់បង់ខឿនប្រាសាទបុរាណការរំទោចទំហំព្រៃឈើបាត់បង់កន្លែងខ្វៀលគោនិងហិនហោចដើមឈើផលិតជ័រទឹកលោកស្រីថាទីកន្លែងដែលពួកគេធ្លាប់ប្រមូលអនុផលព្រៃឈើនិងរកត្រីសាច់ នឹងកន្លែងក្របបូជាបច្ចុប្បន្នបានខ្លាចជាចំការអំពើក្រុមហ៊ុនចិនមួយផ្នែកធំមិនទាន់ដោះស្រាយរួចរាល់នៅឡើយធ្វើប៉ះពាល់នឹងក្របបូជាចំការប៉ះពាល់កន្លែងឆ្លាប់លោកកន្លែងព្រៃរុកសត្វព្រៃការនេសាទព្រៃកន្លែងការបូជាប៉ះពាល់ដល់ក្របបូជាចំការទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចនៅខេមរៈគិរីលោកក្រាំងតឡា ថាពួកគេប្រពៃទិវាសិទ្ធិជនជាតិដើមភាគតិចនៅឆ្នាំនេះមានឧបសគ្គមួយចំនួនដោយសារតែអាញាធរមូលដ្ឋានហាមិនអោយហែកក្បួនដែលអនុញ្ញាតឲ្យប្រពៃទិវានៅនឹងកន្លែងលោកថាការប្រពៃទិវានេះអាញាធរបានបញ្ជូនសមាជិកប្រដាប់ដាវត្តចម្រោះជាង40នាក់និងកម្លាំងបញ្ជាការពារភូមិ5នាក់ដែលពង្រាយតាមខ្លមឺប្រកាសទីផងលោកបានថែមថាខ្លឹមសារសំខាន់ដែលជនជាតិដើមភាគតិចចង់អាញាធរដោះស្រាយគឺវិបត្តិដីធ្លីលើភ្នំដ៏ក្រមុំដែលជា
ជាតិកំណត់ថ្ងៃទី9ខែសីហាជាថ្ងៃទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិបានបញ្ចូលក្នុងប្រតិទិនឈប់សម្រាកសូមគាត់ឲ្យដោះស្រាយជាបន្ទាន់សូមកុំឲ្យគាត់ទុកណាចំពោះអ្វីដែលយើងបានដាក់16 7ចំណុចហ្នឹងសូមឲ្យគាត់ដោះស្រាយទោះយ៉ាងណាក៏បាន3ឬ2ចំណុចលោកក្រាំងតូឡាបន្ថែមថានេះជាពិធីសំខាន់ដើម្បីដាស់ស្មារតីអ្នកភូមិឲ្យចេះសាមគ្គីគ្នាតស៊ូមតិទាមទារសិទ្ធិសេរីភាពដែលរងការរំលោភបំពានព្រោះកន្លងទៅនេះវប្បធម៌ពីខាងក្រៅជាឥទ្ធិពលមិនល្អកាន់តែច្រើនទៅលើអត្តសញ្ញាណរបស់អ្នកភូមិជាពិសេសក្រុមយុវវ័យដែលជាហេតុធ្វើប្រពៃណីវប្បធម៌ស្រុតចោះជាបន្តបន្ទាប់ហើយអ្នកភូមិបានខ្លាចជាជនរងគ្រោះខ្វះដីធ្វើស្រែចម្ការគ្មានដីសម្រាប់កប់សពចំណែកព្រៃសម្រាប់គោរពបូជាក៏ត្រូវបានបាត់បង់ចៅសង្កាត់សក្តំលោកពើសុផាតបដិសេធមិនផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីជំវិញការប្រពៃទវិនេះដោយសារតែសហគមន៍មិនបានអញ្ជើញលោកទៅចូលរួមអគ្គលេខាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកយុនឡូរ៉ង់ថ្លែងថាមានហេតុផលមួយចំនួនដែលនាំឲ្យជនជាតិដើមភាគតិចនាំគ្នាធ្វើចំណាកស្រុកអស់ច្រើនរួមមានការអភិវឌ្ឍទំនប់វារីអគ្គិសនីដែលត្រូវជំលះពួកគេពីភូមិកំណើតបាត់បង់ធនធានធម្មជាតិដែលធ្វើជនជាតិដើមភាគតិចមិនអាចដកហូតអនុផលព្រៃឈើមកទ្រទ្រង់សេដ្ឋកិច្ចបានលោកថាជនជាតិដើមភាគតិចព្យាយាមសម្របសម្រួលខ្លួនទៅនឹងបរិបទសង្គមដូចជាការធ្វើកសិកម្ម
ក៏ប៉ុន្តែនៅគ្រាដែលដីធ្លីរបស់ពលករត្រូវបានបាត់បង់កសិផលគ្មានទីផ្សារគឺជាមូលហេតុដែលធ្វើពួកគេបង្ខំចិត្តចំណាកស្រុក អំពីនយោបាយប្រែប្រួលអញ្ចឹងសហគមន៍រងគ្រោះមួយចំនួនត្រូវបានលាបពណ៌ទៅជាបដិវត្តពណ៌ទៅអីអញ្ចឹងទៅអញ្ចឹងទៅធ្វើឲ្យសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពក្នុងការតស៊ូមតិរមូលក៏លើកឡើងអំពីបញ្ហាដីធ្លីអីវាត្រូវបានគម្រាមកំហែងកន្លងទៅលោកហ៊ុនសែនធ្លាប់ថ្លែងគាំទ្រនៅមហាពិគុណនយោបាយលើកស្ទួយសិទ្ធិរស់នៅរបស់ជនជាតិដើមភាគតិចនៅគោលនយោបាយចុះបញ្ជីដីធ្លីជនជា
ก็บรรทายมันเซอร์มีประสิทธิภาพนุตีลูกโลร้องบรรทายท่าประตูใบจีประมุกดังน้อมบังการมีกลยุทธ์ใบชมจีเดทลีชุนจะนำเพติกนั่นตัวสกอร์สได้ประกาศชีสกอลระบบองค์การสหประชาชาติได้มีกระทรวงแต่งรับประมุ่ยชีสนาติกาอันวอร์วิสัยชุนจะนำเพติกได้ก็บรรทายยุนการช่วยชุนจะนำเพติกนักดอสไลปัญหาประชมมาจำนวนนึกซอยนลอยให้ชุนจะนำเพติกในแต่บรรทอนตัวบานเพียบเกาะกระไดเป็นลิงปีนยาโทระบบกล้องพรมปิงสหกรมชุนจะนำเพติกบนทางทางการประดับในสัมปทานเศรษฐกิจระบบระบบกล้องพรมปิงคือเชียดามแฮดและน้องใบปิจิปรอดบัดบังดีคลีหนึ่งสายจุกกาเรียญาโทธนามูลฐานธนาแฮดหนึ่งธนาจิตมันยกจะตกดักดอสไลปัญหาโนเตปุ๊กเกสังเกตเข็นท่าวิบัติในโยบายในจังหวัดที่ปรามกลองตื้อสหกรมได้ชื่อจ้าหรือบอลมือประชื่อตระบานญาโทมูลฐานกุมริมกำแหงหนึ่งรัฐบัตรมันเอาเมียนการจุบประจุมสไฟรถดมสไลขยมซอนจานรถาอาซิสไรริกาปีรอดที่นี้วอชิงตันบาทโลกในเนียงกัญญาจิตติมตรัยในมณฑิวีสัจจุนจิตดาวเพติจมุทัยคือกาปิดท้ายตีประมัยคายสิหากรมองการสังคมสิเวอร์ออนตระเจ็ดประมาณใบร้อยห้าสิบมกปีบรรดาประเทศเซ็งเซ็งในเลือดพบโลกบานความตรอยหยัดบามใบเตรียมตีอัลกรมหุ่นอุตสาหกรรมสกอซอชนชมูเฮงฟูดอกเจงปีใดสหกรมจุนจิตดาวเพติจกุ้ยนั่งตัวเขาเตยจมพัวพอปะปอดอกสาการุ่มลบในทีในระบอนจุนจิตดาวเพติจโนในสหกรมจุนจิตดาวเพติจกุยดารองการรวมลบองเปลี่ยนนี้ทัดในขาดแปลวิเฮดาเมนเพติจได้จึงใบเมินประมวยปอนหายตาตระบาลระบอบหุ่นแซนพอดอกแต่อายกรมหุ่นจันการกับเจดได้สามประเด็นเศรษฐกิจกาปิชนาปีปอนดับมวยระหดหมดดอกชนาปีปอนดับประมวยในจำนวนมวยเมินประมวยปอนหายตาตระบาลชูชายคลายตะเกียจอมกาอมปือជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានបញ្ចប់អ្នកសហគមន៍នៅមានបញ្ហាដីធ្លីក្រុងនឹងជួបប្រជុំគ្នានៅផ្ទះអ្នកស្រីទេវនីក្នុងតំបន់បង្កក់ដើម្បីប្រពន្ធខួប2ឆ្នាំនៃការជាប់ពន្ធនាគារយ៉ាងអយុត្តិធម៌របស់អ្នកស្រីនៅថ្ងៃទី15ខែសីហាខាងមុខក្រុមគ្រួសាររបស់អ្នកស្រីទេវនីនិងមិត្តភ័ក្តិទាំងក្នុងនិងក្រៅសហគមន៍បង្កក់ដែលធ្លាប់ចូលរួមសកម្មភាពនានាការពីសិទ្ធិដីធ្លីជាមួយអ្នកស្រីសរុបជាង100នាក់នឹងចូលរួមការជួបប្រជុំដើម្បីសម្ដែងក្តីនឹករលឹកនិងទាមទារឲ្យមានការដោះលែងអ្នកស្រីមជ្ឈមណ្ឌលសិទ្ធិមនុស្សហៅកាត់ថា CCHR អំពាវនាវរដ្ឋាភិបាលនិងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធពិនិត្យឡើងវិញពីគោលនយោបាយជំនួយផ្នែកច្បាប់និងការប្រតិបត្តិទាំងឡាយណាដើម្បីធានាថាស្ត្រីទទួលបាននូវការជំរុំជម្រះដោយយុត្តិធម៌ក្រសួងការបរទេសនៃរបបក្រុងភ្នំពេញបានបង្ហាញថាមានប្រទេសចំនួន2បន្ថែមទៀតក្នុងតំបន់អាស៊ានបានផ្ញើសារអបអរសាទរព្រឹត្តិការណ៍បោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាស្របពេលដែលប្រទេសវៀតណាមឡាវនិងចិនបង្ហាញចំហគាំទ្រការបោះឆ្នោតនៅកម្ពុជាប៉ុន្តែក្រុមអ្នកវិភាគថាទោះបីជាការបោះឆ្នោតដែលប្រទេសលោកសេរីចាត់ទុកថាជាការបោះឆ្នោតคล้ายๆហើយទទួលស្គាល់ដោយក្រុមបណ្ដាប្រទេសផ្ដាច់ការនិយមក៏ដោយក៏របបក្រុងភ្នំពេញมันអាចគេចផុតពីទណ្ឌកម្មរបស់អន្តរជាតិនោះដែរបាទលោកនាយកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយខ្ញុំបាទសេចបណ្ឌិតខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា